ជាពលរដ្ឋរីកគុនខ្លាំងខ្លាំងទៅលើអាញាធរដែលបានដាល់ឲ្យក្រុមឈ្មួញយករឿងចាក់ទៅជីកកាយដីភ្នំស្ទើរតែគ្រិចទីអស់ទើបក្រោយមកឃើញមានកម្លាំងសមត្ថកិច្ចនគរបាលប៉ោះឃុំស្ទឹងត្រង់សហការជាមួយនឹងក្រុមប្រឹក្សាឃុំស្ទឹងត្រង់ចោះទៅណែនាំហាមឃាត់និងបញ្ឈប់ការធ្វើសកម្មភាពជីកកាយដីភ្នំមួយកន្លែងដែលមានទីតាំងស្ថិតនៅក្នុងភូមិភ្នំព្រាលឃុំស្ទឹងត្រង់ស្រុកសាលាក្រៅខេត្តប៉ៃលិនប្រភពបន្តថាភ្នំព្រាលចិត្តរលីសាបសូន្យអស់ទៅហើយគណៈឈ្មួញបាននាំគ្នាយករឿងចាក់ទៅជីកកាយដីដោយគេមិនឃើញមានមន្ត្រីណាម្នាក់ចេញមកការពីភ្នំទាំងអស់នោះឡើយពួកគេថែមទាំងដឹកលក់ក្នុងមួយថ្ងៃរហូតដល់ខូចផ្លូវអស់ជាច្រើនកន្លែងថែមទៀតផងប្រជាពលរដ្ឋមានការសោកស្ដាយយ៉ាងខ្លាំងខណៈឃើញភ្នំជាច្រើនកន្លែងនៅក្នុងខេត្តប៉ៃលិនត្រូវបានគេនាំគ្នាជីកកកាយជាពិសេសនៅចំណុចខាងលើដែលឈ្មួញកំពុងតែសប្បាយក្នុងការជីកកកាយធនធានធម្មជាតិដែលជាគេដូនតាអស់រយៈពេលជាយូរលង់ណាស់មកហើយប៉ុន្តែពេលនេះប្រជាពលរដ្ឋក៏សប្បាយចិត្តឡើងវិញខណៈដែលឃើញអាជ្ញាធរបានចោះតាហាមឃាត់តាន់ពេលបើមិនដូច្នោះទេភ្នំព្រាលច្បាស់ជារលាយខ្ទេចខ្ទីអស់ហើយនេះខ្ញុំសុសុមនុស្សពីកម្មវិធី Hoxburst